មេបែបរស់និងបែបកូនចៅពីងចាំងពីងពីព្រេងទៅខ្លួនឯងលើកូនយល់ទុំគេទៅសាសារមើលយល់ពន់ទាំងភ្នំចូលព្រៃសាច់ស្អាតរកអំពីងគ្នាមកជុំដល់បានស្គាល់ទឹកមុំអួនក្នុងទាំងឆៃតាឯងបានហើយចង់បានទៀតឆ្លៀតអើយឆ្លៀតគុំគិតឆ្វេងមើលយល់តែម្នាក់ហើយមិនយល់គេឯទៀតផងនឹងស៊ីចង់ពិសាជាទុំពីឲ្យមកមកយល់មានថាជាមកយល់ហើយចង់ថាជាគួយយល់តាថាជីដនយល់ហើយកូនថាជាក្មួយយល់ពីថាជាមួយយល់ហើយព្រួយថាជាសុខយល់ទុំថាជាគុំយល់ហើយបនថាណរុងយល់អថាក្រងយល់លៀមុំថាជាផ្កាទៀតស្បងមិនចោសុងឆោកញ្ចឹងខ្មិចទេប្រាយល់សែងថាជាលាយល់គុចសាថាកំដោនិងពៀងលោកពីព្រេងអ្នកណាឆ្វេងប្រាជ្ញាយល់យើងផ្លឹកកំថាថ្មក្រែងកំហោកំហងមានអ្នកប្រាជ្ញាចាំពៀងទៀងកំលំអៀងពៀងបរាណកំដើផ្លូវបំពេញពៀងអ្នកចា